សួស្តីបងប្អូនអ្នកសរសើរគណិតវិទ្យាទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាបន្តលំហាត់គណិតវិទ្យាថ្នាក់ទី12របស់យើងបន្តទៀតបងប្អូនគឺលំហាត់លេខ8ចំណុចចទំព័រទី27បងប្អូនគឺ limit x ខិតជិត0នៃ sin 3x នៅលើឫស x + 2ដកឫស2បងប្អូនបាទបងប្អូនឥឡូវយើងជួស x ខិតជិត0ចូលអានគុំ limit ខាងមុខបងប្អូនដើម្បីរៀងរបស់ limit បងប្អូនបាទចឹង x យើងខិតជិត0បងប្អូនដែល x គឺចំណុចរលី0បាទឥឡូវនេះគឺ0 0គុណនឹង3 0បងប្អូន sin 0គឺ0បងប្អូនបាទខាងលើគឺ0បាទខាងក្រោមនេះ0 + 2បងប្អូនគឺ2ជាប់ឬ2បងប្អូនណាឬ2ដកឬ2 0បងប្អូនបាទអញ្ចឹង limit របស់យើងមានរៀងមិនកំណត់0លើ0បងប្អូនបាទបាទមានរៀងមិនកំណត់0លើ0បងប្អូនបាទបងប្អូនអញ្ចឹង limit ប្រភេទនេះបងប្អូន limit ដែលមាន radical បងប្អូនបងប្អូនគ្រប់ទម្រង់ limit ឲ្យតែមាន radical គឺយើងទៅគុណនឹងកសោមឆ្លាស់បងប្អូនបងប្អូនយើងគុណកសោមឆ្លាស់នឹងភាគបាយបងប្អូនបាទបាទបងប្អូននេះគឺគុណកសោមឆ្លាស់នឹងភាគបាយបងប្អូនគឺរឹស x + 2ដករឹស2គុណនឹងរឹស x + 2បូករឹស2បងប្អូននេះគឺឆ្លាស់កន្លែងនេះបងប្អូនគឺឆ្លាស់ដកមកឆ្លាស់បូកបងប្អូនបាទបងប្អូនយើងគុណនឹងកសោមឆ្លាស់នេះបាទយើងគុណខាងក្រោមខាងលើក៏យើងទៅគុណប៉ុណ្ណឹងដែរបងប្អូនគឺយើងគុណនឹងប៉ុណ្ណឹងដែរបងប្អូនបាទបាទបងប្អូនខាងលើក៏យើងទៅគុណនឹងឬ x + 2បូកឬ2ដែរបងប្អូនហេតុអីបងប្អូនព្រោះដើម្បីពេលដែលយើងបើសិនជាយើងសម្រួលទៅវិញបងប្អូនគឺវានៅសល់អនុគមដូចដើមវិញបងប្អូនបាទសម្រួលនេះទៅគឺដូចដើមវិញបងប្អូនបាទបាទបងប្អូនអញ្ចឹងយើងបន្តទៀតបងប្អូនគឺនេះបងប្អូនចូលមុន a ដក b កតា a + b បងប្អូនគឺស្មើនឹង a ការ៉េដក b ការ៉េបងប្អូនគឺរូបមុន a ដក b កតា a + b បាទស្មើ a ការ៉េបងប្អូនដក b កា b ការ៉េបាទបាទអញ្ចឹងយើងចូលរូបមុននេះបងប្អូនបាទតទៀតបងប្អូនបាទបាទបងប្អូនគឺយើងបានបែបនេះបងប្អូនបាទគឺខាងលើគឺនៅប៉ុណ្ណឹងដដែលបងប្អូនមកខាងក្រោមគឺចូល a ការ៉េបងប្អូននេះគឺទូ a ការ៉េដកទូ b ការ៉េរបស់យើងបងប្អូនគឺឫស2ការ៉េបងប្អូនអញ្ចឹងយើងចេញពីឫសបងប្អូនបាទស្មើតទៅទៀតបងប្អូនបាទបាទបងប្អូននេះគឺភាគយើងនៅដដែលបងប្អូនយើងអត់ទាន់ធ្វើអីបងប្អូនបាទចំណែកភាគបាយបងប្អូននេះគឺ x + 2បងប្អូនចេញមកក្រៅគឺបាន x + 2បងប្អូនហើយឫស2ការ៉េចេញមកខាងក្រៅបាន2បងប្អូនបាទចឹងទូទាត់បងប្អូនបូក2ដក2គឺអស់បងប្អូនសល់តែអិចទេភាគបាយបងប្អូនបាទតតិចបងប្អូនបាទបាទបងប្អូននេះគឺភាគយើងនៅដដែលបងប្អូនបាទចំណែកភាគបាយបងប្អូនយើងទូទាត់បងប្អូនបូក2ដក2គឺអស់បងប្អូនសល់តែអិចទេបងប្អូនបាទនេះបងប្អូនបាទអញ្ចឹងយើងធ្វើម៉េចទៀតបងប្អូនបាទបងប្អូនសង្កេតមើលបងប្អូនណាមាន sin 3x បងប្អូនបាទនៅលើ x បងប្អូនអញ្ចឹងយើងទាញយើងដាក់ថែម3ទៀតបងប្អូនដើម្បីចូលរូបមុនបងប្អូនបាទតតិចបងប្អូនបាទបាទបងប្អូននេះបងប្អូនគឺរបស់យើងខាងដើមបងប្អូនគឺ x បងប្អូនបាទអញ្ចឹងនេះយើងបានបែបនេះបងប្អូនអញ្ចឹងបងប្អូន x យើងថែម3បងប្អូនកាលណាយើងថែម3គឺយើងទៅយើងថែម3គឺយើងទៅដាក់3ខាងលើបងប្អូនដើម្បីសម្រួលទៅដូចដើមបងប្អូនបានគេជួយតាមបងប្អូនបាទអញ្ចឹង sin x បងប្អូន sin 3x នៅលើ 3x គឺស្មើ1បងប្អូនបាទបងប្អូនដោយ limit x កិច0នៅ sin 3x នៅលើ 3x ស្មើ1បងប្អូននេះនេះបងប្អូននេះគឺប៉ុណ្ណេះបងប្អូនគឺ sin 3x នៅលើ 3x ស្មើ1បងប្អូនអញ្ចឹងយើងបានបងប្អូនស្មើបាទគឺស្មើនឹងបងប្អូនបាទបាន3បងប្អូន3គុណនឹងបងប្អូននេះ sin 3x នៅលើ3បងប្អូនស្មើ1បងប្អូនគុណនឹង1បងប្អូនបាទគុណនឹងបាទបងប្អូននេះគឺបងប្អូនឬកន្លែង x ចឹង0 0 + 2គឺ2បងប្អូន2ជាប់ក្នុងរឿងបងប្អូនគឺបានឫស2បងប្អូនបាទ
គឺបោករើស2បងប្អូនបាទបោករើស2ទៀតបងប្អូនសំដាក់មកចប់បងប្អូនហើយនឹងបាទស្មើបងប្អូន3គុណនឹង1គឺ3បងប្អូនគុណនឹងរើស2បោករើស2គឺបាន2រើស2បងប្អូនបាទអញ្ចឹង3គុណនឹង2រើស2គឺ3ពីដល់6បងប្អូនបាទបាន6រើស2បងប្អូនអញ្ចឹងនេះលីមីតរបស់យើងមានចម្លើយ6រើស2បាទអញ្ចឹងបងប្អូនដាក់ដូចនេះបងប្អូនបាទនេះដូចនេះលីមីត x ចុះចូលនៃ sin 3x នៅលើរឹស x + 2ដករឹស2ស្មើនឹង6រឹស2បងប្អូនបាទបាទអរគុណសម្រាប់ការទស្សនាបងប្អូនជួបគ្នានៅវីដេអូក្រោយៗទៀតបងប្អូនបាទ